بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله ngayon kan sumunto masalah umpi akamul janaiz rubah Syekh Albani rahimahullah ke chol dal masalah dal ulama leuk lang tha rol mayat dal trou ban neak ma chol ruom sambah yang kan ta chran ke kan ta prasar pi pruh tha យើងដឹងហើយថាអ្នកដែលមកចូលរួមសម្បិយ៉ាងមយិតនេះគឺមានតួនាទីជាអ្នកដែលទូអើបួងសួងសុំពីអល់ឡោះសុបហានវ៉ាទីជាម្ចាស់ជាងកាលណាអ្នកបួងសួងសុំពីអល់ឡោះជាម្ចាស់ឲ្យមយិតកាន់តែច្រើនគឺមានឱកាសសម្រាប់អល់ឡោះជាម្ចាស់ទទួលយកកាន់តែច្រើនតើយើងទៅតាមអតិមួយចំនួនដែលមានបញ្ជាក់នៅក្នុងសុណាះរបស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍សាឡាមដូចជាហេតុមួយដែលជាប្រសាសន៍របស់នប៊ីដែលមានន័យថាម៉ាមីនម៉ៃយីទិនទូសលី আলাইহি អុមមតុមមីនលមូស្លីមីនយាប្លូហ៊ូណាមីអតានគុលលូហ៊ុមគុលលូហ៊ុមយ៉ាស្វាអ៊ូណាលហ៊ូអ៊ីឡាសុហ្វីអ៊ូហ្វីហ៊ីវ៉ហ្វីហាឌីសិនអាខរហ្គូហ្វីរ៉ាលហ៊ូមានន័យថាមយិតណាក៏ដោយសម្ដៅទៅលើមយិតអ្នកមូស្លីមតែគេសម្បះយ៉ាងអោយតែមយិតនោះគឺជាអ៊ុម្មាត់របស់នប៊ីយើងមូហាម៉ាត់សាសឡាមស្ថិតនៅក្នុងចង្កោមអ្នកមូស្លីមនោះបើគេសម្បះយ៉ាងអោយរហូតដល់មានចំនួនឡើងរហូតដល់100អ្នកហើយម្នាក់សុំសាហ្វាអះពីអល់ឡោះជាម្ចាស់មានតែសុំអន្តរាគមពីអល់ឡោះជាម្ចាស់ទៅអើសុំពីអល់ឡោះឲ្យសាឡាមាតសុំពីអល់ឡោះអំពូនឲ្យគាត់ហើយមយិតនោះណាចឹងនប៊ីថាអ៊ីឡាសុហ្វីអ៊ូហ្វីហ៊ីហ្វីហាឌីសអាខតហ្គូហ្វីរ៉ាលហ៊ូចឹងមានតែទទួលបាននៃការអន្តរាគមតាមរយៈការសំណូមពររបស់អ្នកដែលមកសម្បិយ៉ាងរាប់រយអ្នកនោះឯងនៅក្នុងហាឌីសមួយទៀតនប៊ីថាគេមកអំពូនឲ្យមយិតនឹងហើយចឹងមានន័យថាការសម្បិយ៉ាងមយិតនេះមានអ្នកចូលរួមសម្បិយ៉ាងច្រើនយោងតាមហាឌីសរបស់នប៊ីយើងមូហាម៉ាត់សាឡាមនេះគឺបង្ហាញថាជាឱកាសមួយដ៏ល្អដើម្បីទទួលបាននូវការអន្តរាគមសូមពីអល់ឡោះសុបហានវ៉ាតអាឡាជាម្ចាស់ឲ្យមយិតឯងចា៎ហើយទេមួយទៀតគឺនាំមកដោយតាបនប៊ីដែលជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាសឡាមផងដែរនប៊ីបានមានប្រសាសន៍ថាម៉ាមីនរ៉ាយូលិនមូស្លីមីនយាមូទូហ្វាយកូមអាឡាជាណាហ្សាទី40រ៉ាយូលានلا يشركون بالله شيئا الا شفعهم الله فيه اخرجه مسلم وابو داود حديث صحيح មានបញ្ជាក់នៅក្នុងគីតាបមូស្លីមនិងគីតាបអប៊ូដាវូដមានន័យថាបរិះមូស្លីមណាម្នាក់ក៏ដោយតែគាត់ទទួលមរណភាពហើយមានបរិះដែលមកចូលរួមសម្បះយ៉ាងឲ្យគាត់ចំនួន40នាក់ហើយដែល40អ្នកនោះជាអ្នកដែលមិនមានការសិរិកនៅអល់ឡោះសុបហានវ៉ាតអាឡានៅចំណុចណាមួយទេមានន័យថាសត្វតែជាមនុស្សល្អសត្វតែជាអ្នកដែលធ្វើអ៊ីបាដាតចំពោះអល់ឡោះហើយគាត់បានមកចូលរួមសម្បះយ៉ាងហើយទូអើសុំពីអល់ឡោះជាម្ចាស់ឲ្យមយិតនោះអ៊ីឡាសហ្វាអ៊ហូមុលឡោហ៊ូហ្វីគឺអល់ឡោះសុបហានជាម្ចាស់ផ្ដល់អន្តរាគមឲ្យតាមរយៈការសុំទូអើរបស់អ្នកដែលមកចូលរួមសម្បះយ៉ាងនៅក្នុងហាឌីសនេះក៏បញ្ជាក់អំពីតម្លៃនៃអ្នកដែលមកចូលរួមសម្បះយ៉ាងនោះជាអ្នកល្អជាអ្នកធ្វើអ៊ីបាដាតជាអ្នកដែលមិនសិរិកនឹងអល់ឡោះជាម្ចាស់ហើយវាជាទម្លាប់របស់មនុស្សទូទៅគឺចង់បានអ្នកចេះដឹងមកចូលរួមសម្បះយ៉ាងមយិតឲ្យសាច់ញាតិរបស់ខ្លួនចង់ណាស់គឺពិតហើយគឺចង់បានល្អហើយមានបញ្ជាក់នៅក្នុងហាឌីសយើងក៏អាចរំលឹកផងដែរថារាល់មនុស្សល្អពិតប្រាកដគឺតែងតែជាតម្រូវការរបស់មនុស្សផ្សេងដើម្បីជួយសុំពីអល់ឡោះជាម្ចាស់ឲ្យ
mình men bọc côn nâng khuôn ai chỉ nè đẹp đo là mà sa pha ác nâng đo mà giật tê thái chỉ chùm núi đã xa tam rồi giá cá xong cho Allah chùm mình chạc rồi nè đẹp thua là o nè đẹp chìa xo lê tôi chỉ nè đẹp Allah chùm mình chạc tôi tùa dốc tôi ai rồi bọc côn cho nên chiêng nè đẹp mà sơ chọc chùa nông cạn phụ ibadat chùm của Allah chùm mình chạc cho nên chìa đồng lấy này nè đẹp phụ ibadat chùm của Allah chùm mình chạc tôi miên đồng lấy được nè ai miên đồng lấy